ណាសូមសេចក្តីអនុញ្ញាតដើម្បីនឹងអារាធនានៅព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងមួយលើដោយព្រះអដ្ឋកថានឹងដែលសង្គាយនាដោយព្រះអរហន្ត500អង្គទៀតនឹងជាការពន្យល់សេចក្តីនៃព្រះពុទ្ធដីកានៅត្រង់ណាដែលមានសេចក្តីកំបាំងឬក៏មានជំរឿនឹងឲ្យរយៈណានេះគឺជាគុណនៃណាព្រះអរិយបុគ្គលមានព្រះមហាកស្សបៈជាដើមព្រះអនន្តព្រះឧបល័យទៀតណាហើយនឹងបានរតនានៅក្នុងបសូតខ្លីមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទូមានព្រះរាហុលទៀតក្នុងកាលនោះព្រះអង្គគង់នៅនាវត្តចេតពុននឹងឯងព្រះអង្គទ្រង់ត្រាស់ហៅរាហុលមនាលរាហុលចក្ខុទៀងឬមិនទៀងបបិទ្ធព្រះអង្គដ៏ចម្រើនចក្ខុមិនទៀងទេមនាលរាហុលរបស់ណាមិនទៀងនឹងតើរបស់នោះជាសុខឬក៏ជាទុក្ខជាទុក្ខព្រះអង្គរបស់ណាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាតើអ្នកគួរឃើញថានោះជារបស់អញនោះជាអញនោះជាខ្លួនរបស់អញដូច្នេះដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនមិនគួរឃើញដូច្នោះទេណាយើងស្ដាប់មើលពធព្រះដ៏មានពុភិព្រះអង្គទ្រង់ត្រាស់សម្ដែងទូមានព្រះរាហុលព្រះអង្គសម្ដែងភ្នែកនឹងឯងទៀតចក្ខុនឹងហើយយើងក៏មានឥឡូវហ្នឹងហើយព្រះរាហុលស្ដាប់ពធនឹងឯងទៀតនឹងហើយព្រះអង្គទ្រង់ត្រាស់សួរបន្តទៅទៀតសោតៈខៀនអ្នកជីវហាកាយចិត្តទៀងឬមិនទៀងបានព្រះរាហុលឆ្លើយចំពោះព្រះដ៏មានពុភិមិនទៀងទេព្រះអង្គមនាលរាហុលរបស់ណាមិនទៀងតើរបស់នោះជាសុខឬជាទុក្ខរបស់នោះជាទុក្ខព្រះអង្គមនាលរាហុលរបស់ណាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាតើអ្នកគួរឃើញថានោះជារបស់អញនោះជាអញនោះជាខ្លួនរបស់អញដូច្នេះដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនមិនគួរឃើញដូច្នោះទេនឹងអញ្ចឹងគឺយើងស្ដាប់នៅពធរបស់ព្រះដ៏មានពុភិហើយក៏ចងចាំឲ្យបានមមតំធ្វើទុកក្នុងចិត្តពធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងគឺមិននៅក្នុងទីដតីណាដែលសត្វលោកគិតមិនដល់ទេក៏គឺជាភ្នែកទជាច្រមុះអណ្ដាតកាយចិត្តរបស់យើងគ្រប់គ្នានេះហើយនឹងហើយទាំងប្រគុណចាស់ទាំងពុទ្ធបរិស័ទមានទៀតហើយព្រះរាហុលកាលនោះក៏មានដែរមានភ្នែកមានដូចជាច្រមុះអណ្ដាតកាយចិត្តហើយព្រះអង្គត្រាស់សួរធัวនឹងឯងទៀតនឹងអញ្ចឹងគឺតាមធម្មតាដែលយើងមិនតាន់បានជួបព្រះអរិយៈមិនតាន់បានស្ដាប់ធម៌របស់ព្រះអរិយៈហ្នឹងពុទ្ធជនហ្នឹងគឺសម្គាល់ថាភ្នែកហ្នឹងជារបស់ខ្លួនភ្នែកហ្នឹងជាខ្លួនណាភ្នែកនឹងជារបស់អញភ្នែកជាអញភ្នែកនឹងជាខ្លួនរបស់អញហើយកាលណាសម្គាល់របស់ណាជារបស់ខ្លួនហើយប្រកាសជាត្រេកអរចាប់ជំពាក់ពេញចិត្តហើយណាតាមធម្មតាយើងវាមិនដែលទៅត្រេកអរនឹងរបស់អ្នកដតីទេហ្នឹងវាព្រោះវាជារបស់អ្នកដតីអាហ្នឹងយើងដែលទៅអរហ្នឹងព្រោះយើងមិនបានប្រើប្រាស់រួមមកជារបស់យើងអីហ្នឹងហើយតែរបស់ណាជារបស់ខ្លួនប្រកាសជាត្រេកអរណាមើលដូចយើងរស់នៅរាល់ថ្ងៃវាមានរបស់កម្មសិទ្ធិរៀងខ្លួនតើយើងដែលទៅត្រេកអរទៅរក្សារបស់អ្នកដតីអីដែរអត់ទេយើងត្រេកអរតែក្នុងរបស់ណាដែលជារបស់យើងនឹងឯងទៀតអញ្ចឹងកាលណាដែលសភាពនៃសេចក្តីប្រកាន់ខាងក្នុងហ្នឹងវាមានសេចក្តីសម្គាល់របស់ណាថាជារបស់ខ្លួនវាប្រកាសជាត្រេកអរនឹងរបស់ហ្នឹងនឹងសេចក្តីត្រេកអរសេចក្តីពេញចិត្តហ្នឹងកើតឡើងហើយបើត្រេកអរពេញចិត្តកើតឡើងហើយវាជាប់ជំពាក់កាលណាបើជាប់ហើយវាអត់រួចទេវាអត់ព្រឹត្តទៅដោយសេចក្តីនឿយណាយទេតែកាលណាពេញចិត្តហើយវាអត់នឿយណាយទេ
nằng ngày ta mình nơi này tới với trade o đi chơi nằng ai nhà nằng cứ bật từ nòng vọt đạn nằng ai cả chọp chụp bẹ được nòng phết rồi chia cho mòn đạt cài chặt nằng nằng cứ thăm mà đa rồi bỏ bật thôi chôn là sai vọt đạn màu nằng tại đó bong trung tra sầm đai bận to từ tiết mania hố là đây xa vạ đại chỉ nệ chạy đằng được nòng pasasna đấy rồi men pi cha na khơi thả phết mình men chỉ anh mình men rồi bỏ anh mình men chỉ khuôn rồi bỏ anh nằng tự chia cho mau đạt cài chặt nằng cứ nè mình men chỉ rồi bỏ anh mình men chỉ anh mình men chỉ khuôn rồi bỏ anh cả na bờ pi cha na khơi được cho nó hái rồi men người này cả na bờ người này hái rồi men pracha đầm rê cả na để pracha đầm rê hái có đấng cho bà thá chặt ruồi sờ là hái nè chặt ruồi phật pi rồi bỏ năng anh pi phê cho ra ngày nắng nè pi tự chi pi chùm mau pi đạt pi cài pi chặt ra ngày năng anh tiền nè chẳng cứ bỏ năng anh tiền bột bò sạch nè bàn pi cha na thưa tục nông chặt đòiอุบายเตยตุ่มนวงถ่าในตรีเชียจะมองดาดกายจัดนั่งมันเมนจีระบอันมันเมนจีอันมันเมนจีคล้วนระบอันได้หรือเตนะบานพิจารณาจวบต่อเนียนจังหรืออดนั่งหรือก็ยังก็ได้นะไงนี้บานไอหกช่างเนาะนะยังพิจารณารัวอะไรหกไอช่างเนาะนะนั่งไงนี้อาตมาอันเดจิสกนตีหน้าเนาะน่ะนั่งวิจารณาโรกอะไรนั่งไอ้ไงนี่อาตมาอันจะจูบเนี่ยหน้าเนาะดมใบเย่เล่นกายออกซกน่ะยังวิจารณาตโรกอะไรนั่งให้การน่าได้วิจารณาตโรกอะไรนั่งให้คือชโมธาจัดในอันคือตรัสเตอร์ในขนมตีได้เหมือนแม่นจิตตีโกจอระบบเปลี่ยนใบดานังเตอขนมตีโกจอระบบเนี่ยดัดเตยการเอาไอ้เมียบานจนล้อเมียบานอารมณ์มีในทาโลเพะโตสะโมหะบานจนล้อบานอารมณ์บัดไอ้เดี๋ยวยังนึกไทยบานไอ้ช่างเธอมายังเดจิซอกนึกขนมเรียดไตรนั่งเนาะยังจูบเนี่ยหน้าเยเล่ยสบายเนาะน่ะยังโรมือไอ้เนาะเคยเนี่ยจัดได้อยู่ประเตยจังนั่งไอ้คือเรียกเกะโตสะโมหะนั่นเป็นบานจนล้อบานอารมณ์ให้จังยังอดบานบัดเพลินนั่งโดยเฉพาะการน่าได้ยังเมาศักษาในขนมปะโทได้เปรียดเมียนประเพปองตรวงตราสมแดงโดยบานมอมตอมจังเมาในขนมเปนังไอ้ตามธรรมดาเตแต่การน่าได้ยังบานกลมน็อตโดยสุพีบในทัวน้ำมันเตียงเจียตกให้มันแมนเจระบอกครูนให้นะมันสมกอถ้านู้เจระบอกอันนู้เจอันนู้เจครูนระบอกอันให้ตามธรรมดาระบอกนาได้มันแมนเจระบอกครูนโดยกายกลมน็อตดังอย่างฉบับล้อเวียมได้เตรจออกนั่งระบอกนั่งเตเรื่องเตรจออกมาปิธาบอกครูนนั่งแต่นะโดยยังตะเคยเตะระบอกเนี่ยนามันเนี่ยได้สะอาดเพื่อโดยวิจัดออกทำลายชราจังอ่ะหนึ่งให้เมียนเครื่องสังหารมละอวิลาทมเองจังแต่หนึ่งให้ยังtớiยังตัวสกอลถ้าเราบอกนั่งละอสะอาดปนนัดเมียนทำลายปนได้ยังอได้ยังอได้ยังมันบานสมกอลถ้าชีเราบอกยังแต่ยังเมียนอหนึ่งเตี้ยหนึ่งเมาสำหรับครูนยังได้อดเมียนอแต่ตัวใบเตี้ยนั่งสะอาดปนนาก็ได้ปนได้เนื้อแต่ดังท้าเหมือนแม้นชีเราบอกยังเต้จังว่าเมียนอเรื่องไอเต้หนังแต่เรื่องเรื่องเป็นจัดดอกจัดจบถึงจบถึงไงนั่งเรื่องสมกอถ้าบอกครูนนั่งแต่มันจังเลยนะไอ้บ่มันจังออกมาถ้าเลยครูนไอเติบเพิ่มเตี้ยมวยอย่างทำไมสลางสะอาดตื่นน้านึกเตี้ยหนึ่งอดนึกมันจังเลยนะให้จังตลอดมาวิ่งเต้มาเมื่อเตี้ยครูนไอปัจจัยเตี้ยทำไมโดยเคลียนั่งโจเติบเตี้ยเกเต้ตื่นน้าได้นึกได้อดน่ะเมียนได้นึกได้ละไล่ได้จังเตอปรึกเตอให้ไงเวอร์ตลอดมาโรบเตี้ยทมนั่งวิ่งแต่โชว์เมื่อไรไอ้รัวเวียเมียนเตี้ยครูนไอมันจังเลยนะนั่งจังอย่างน่าสะเพียบในจัดนั่งโดยเนียการเคยพเนจะเชี่ยจะมองดาดกายจัดนี้มันแมนระบอันมันแมนอันมันแมนจะครูนระบอันเฮ้ยอันนี้ไอ้เราแมนแบบเปรตเตอร์ดำใบสิคดีเหนื่อยนาย
ហើយកាលណាដែលនឿយណាយហើយក៏ប្រឆានៅដំរែកហើយចិត្តនឹងឯងក៏រួចស្រឡះផុតស្រឡះអញ្ចឹងទៅនឹងដូចចិត្តយើងដែលផុតស្រឡះអំពីវត្ថុជារបស់អ្នកដតីអញ្ចឹងហ្នឹងអញ្ចឹងគឺយើងស្ដាប់នៅឱវាទរបស់ព្រះដែលមានពភាព្រះអង្គទ្រង់ត្រាស់សម្ដែងអរិយសាវកដែលជាអ្នកចេះដឹងឃើញទេអ្នកចេះដឹងទេណានឹងកាលបើឃើញដូច្នោះហើយរមែងនឿយណាយទេណាវាមិនមែនថាយើងចង់ទៅដេកទៅនៅនឹងផ្ទះអ្នកដតីអីហ្នឹងគឺអត់ទេវាមានទោះបីរបស់នឹងស្អាតក៏ដោយអាមិនមែនរបស់ខ្លួនក៏មិនមែនថាចង់ទៅរឿយទេនឹងទៅក៏ហើយទៅវាមានអាសភាពនឿយណាយហ្នឹងទៅហ្មងប៉ុន្តែបើផ្ទះខ្លួនឯងវិញគឺថាទៅណាយូរមិនបានទេចង់ឲ្យត្រឡប់មកមើលផ្ទះវិញអាហ្នឹងដែលសម្គាល់ថាជារបស់ខ្លួននៅក្នុងរឿងធัวដែលព្រះដ៏មានពភាព្រះអង្គត្រាស់សម្ដែងចំពោះព្រះរាហុលហ្នឹងក៏ដូចគ្នាក្នុងការសិក្សានៅអាយតនៈខាងក្នុងហ្នឹងគឺភ្នែកទៅជាចំោះអណ្ដាតកាយចិត្តហ្នឹងទៀតខណៈហ្នឹងខ្ញុំកណាបានសិក្សាក្នុងរាហុលសង្យុត្តហ្នឹងឃើញសេចក្តីនៃព្រះធម៌ហ្នឹងពីរោះក៏រតនាមកហើយសេចក្តីតទៅរតនានិមន្តព្រះអង្គគ្រូបានចូលរួមធម្មកថាហើយនឹងរំលឹកនៅមេរៀនរបស់យើងទៀតសូមរតនានិមន្តសូមអនុមោទនា